អស្ចារ្យណាស់សម្ដេចព្រះសង្ឃរាជនួនង៉ែតមានប្រជជនជាង100ព្រះវស្សាហើយសម្ដេចព្រះសុមេធាធិបតីគតិឧទ្ទេសបណ្ឌិតនួនង៉ែតសម្ដេចព្រះមហាសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាមកដល់ពេលនេះព្រះអង្គមានប្រជជនជាង100ព្រះវស្សាហើយនៅថ្ងៃទី20ខែមិថុនាឆ្នាំ2024មន្ត្រីនិងគណៈសង្ឃនៅកម្ពុជាបានកំពុងតែរៀបចំពិធីតាមព្រះពុទ្ធសាសនាផ្សេងតាមព្រះពុទ្ធសាសនាស្របពេលដែលរាជរដ្ឋាភិបាលកម្ពុជានឹងរៀបចំពិធីបុណ្យទីឃាយុវតនមង្គលថ្វាយយសៈសម្ដេចព្រះមហាសមេធាធិបតីនៅក្នុងថ្ងៃទី21ខែមិថុនាឆ្នាំ2024នេះសម្ដេចព្រះមហាសមេធាធិបតីប្រសូតនៅថ្ងៃទី25ខែមេសាឆ្នាំ1924នៅភូមិត្រពាំងវែងឃុំលំចង់ស្រុកសំរោងខេត្តតាកែវក្នុងត្រកូលកសិករសម្ដេចព្រះមហាសមេធាធិបតីបានសាងភ្នួសបួសជាសាមណេរនៅព្រះជន្មាយុ19ឆ្នាំនៅវត្តពោឃុំពោអង្ក្រងស្រុកគងពិសីខេត្តកំពង់ស្ពឺហើយបានបន្តរៀនសូត្រអក្សរសាស្ត្រនិងធម្មវិន័យរហូតដល់ត្រូវរបបខ្មែរក្រហមបង្ខំឲ្យលាចាកសិក្ខាបទក្រោយរបបខ្មែរក្រហមត្រូវបានផ្ដួលរលំសម្ដេចព្រះមហាសមេធាធិបតីក៏ត្រូវបានក្រុមប្រឹក្សាជាតិរណសេរសាមគ្គីសង្គ្រោះជាតិកម្ពុជាជ្រើសរើសជាឧបសម្បទាពេខៈមួយរូបនៅក្នុងចំណោម7រូបឲ្យចូលសាងបំពេញជាឧបសម្បត្តិជាភិក្ខុភិវៈជាលើកទី2ហើយបានបន្តអភិវឌ្ឍនិងអភិរក្សពុទ្ធសាសនានៅកម្ពុជារហូតដល់បច្ចុប្បន្នប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ